បាទសួស្តីពុកម៉ែបងប្អូនគ្នាវិលត្រឡប់ជួបគ្នាសាជាថ្មីទៀតហើយបាទជាមួយនឹងការឲ្យនៅលេខតម្រុយនៅក្នុងថ្ងៃទី16ខែ2ឆ្នាំ2026បាទហើយដោយសពរដងទេពុកម៉ែបងប្អូនមុននឹងចូលទៅដល់ការឲ្យនៅលេខតម្រុយហើយមានសុំចិត្តពុកម៉ែបងប្អូនយើងជួយ like បាទក៏ដូចជា subscribe បើនៅសញ្ញារកកណ្ដឹងឲ្យមួយម្នាក់មួយម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់មានក្នុងការធ្វើនៅវីដេអូបាទក៏ដូចជាដាក់នៅលេខតម្រុយចែកជូនបងប្អូនយើងបានលេងបានទស្សនារាល់ថ្ងៃអញ្ចឹងបាទហើយមានក៏សុំចិត្តពីពុកម៉ែបងប្អូនយើងតែប៉ុណ្្នឹងឯងបាទមានសុំអីច្រើនទេបាទសង្ឃឹមថាពុកម៉ែបងប្អូនយើងបាទកុំដាច់ចិត្តអីបាទហើយថ្ងៃនេះដែរបាទអត់មានបានទៀងទាត់ជូនពុកម៉ែបងប្អូនយើងទេបាទដោយសារថ្ងៃនេះអត់មានរៀងរវល់តិចបាទពុកម៉ែបងប្អូនដែលគាត់បានលេងអីគាត់ដឹងណាពុកម៉ែបងប្អូនបាទថាលទ្ធផលយើងចេញអីចេញអីខ្លះបាទហើយឥឡូវនេះវាមិនអត់បានទៀងទាត់ទេឥឡូវវាមានសុំដាក់នៅលេខ100ថ្ងៃថ្មីបាទជូនបងប្អូនយើងតែម្ដងទៅបាទត្រូវជាថ្ងៃទី16ឥឡូវអត់មានសុំលុបនៅលេខ100ថ្ងៃចាស់សិនបាទដើម្បីដាក់នៅលេខ100ថ្ងៃថ្មីជូនពុកម៉ែបងប្អូនយើងបាទអឺមានអរគុណខ្លាំងមែនតើបាទសម្រាប់អ្នកបានចូលមកមើលនៅវីដេអូរបស់ admin បាទហើយកុំភ្លេចបាទតែ admin សុំពុកម៉ែបងប្អូនយើងតាំងពីក្បាលវីដេអូហ្នឹងបាទជួយ like បាទក៏ដូចជា subscribe ឲ្យនៅសញ្ញារូបកណ្ដឹងបាទឲ្យ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនយើងបាទ admin សុំចិត្តពុកម៉ែបងប្អូនយើងបាទម្ដងហើយម្ដងទៀតបាទសុំតែមេដៃមេជើងម្នាក់មួយប៉ុណ្ណឹងឯងពុកម៉ែបងប្អូនបាទកុំដាច់ចិត្តពេកពុកម៉ែបងប្អូនតោះបាទយើងទៅយកលេខតម្រុយទាំងអស់គ្នាបាទជាមួយខ្ទង់អូសថ្ងៃនេះមានអូសខ្ទង់30និងអូសខ្ទង់60បាទខ្ទង់អូសមានខ្ទង់30និងខ្ទង់60បាទហើយទៅយកលេខតូចម្ដងបាទលេខតូចថ្ងៃនេះមានបាទ67 49 42ហើយនឹង58លេខតូចក៏មាន4គ្រាប់ដូចរាល់ដងទេប្រហែលបងមាន67 39 42និង58បាទលេខតូចនឹងយើងបាក់លេងគុណបាទបើសិនជាពុកម៉ែបងប្អូនចង់លេងគុណក៏បានដែរបាទស្រេចតែចិត្តពុកម៉ែបងប្អូនយើងទេបាទឥឡូវទៅយកលេខធំម្ដងបាទលេខធំថ្ងៃនេះលេខធំថ្ងៃនេះមានបាទ367 934ហើយចុងក្រោយយើងបាទហើយមានបាទ569លេខធំមាន3គ្រាប់បាទហើយលេខធំនេះដែរយើងលេងគុណបាទលេងគុណมันមានឱកាសចូលច្រើនបើពុកម៉ែបងប្អូនអត់គុណទេអត់ងាយចូលទេបាទតើពុកម៉ែបងប្អូនចាក់ត្រង់អញ្ចឹងបាទមានសង្កេតឃើញថាអត់ងាយចូលទេពុកម៉ែបងប្អូនបាទតតែចាក់គុណបាទហើយលេខ BCD ទៅពុកម៉ែបងប្អូនបាទបើពុកម៉ែបងប្អូនអាចរងអាបានជួយរងអាតិចតិចទៅវាអាចមកអាដែរបាទហើយលេខតម្រុយយើងនេះបាទគឺលេងបាននៅម៉ោង4កន្លះនិងម៉ោង6កន្លះយល់បាទមានសុំបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនយើងដែរទេបាទលេងមកម៉ោង4កន្លះនិងម៉ោង6កន្លះយល់បាទតែបើសិនជាពុកម៉ែបងប្អូនចង់លេងចង់យកលេខតម្រុយរបស់ admin នេះទៅលេងមកម៉ោងផ្សេងអីក៏បានដែរបាទតែមានសុំចិត្តពុកម៉ែបងប្អូនយើងបាទលេងទៅម៉ោង3កន្លះនេះម៉ោង4កន្លះនិងម៉ោង6កន្លះបានដែរពុកម៉ែបងប្អូនតើបើការឲ្យនៅលេខតម្រុយនៅក្នុងថ្ងៃទី16យើងក៏ឈានចូលដល់ទីបញ្ចប់ដែរជាចុងក្រោយមានសូមជូនពរពុកម៉ែបងប្អូនយើងបានហេងហេងត្រូវត្រូវទាំងអស់គ្នាផងបាទអរគុណច្រើន bye bye។